Calypso ដូចជា026ថ្មីកេះមានស្តុកនៅក្នុងហាងលលយមានច្រើនគ្រឿងមានគ្រប់ពណ៌តែម្ដងពណ៌ដែលខ្ញុំបង្ហាញទី1គឺជាពណ៌លឿងពណ៌តែមទីក្រុងពណ៌តែមអក្សរខ្មែរពណ៌ស្អាតពណ៌លូដាច់ពណ៌ទី2ពណ៌ផ្ទៃមេឃតាមការរបួសជាការតំណាងឲ្យខ្មែរយើងមកពណ៌ទី3ពណ៌បៃតងតែម adventure បែបជាជាបែបស៊ីវិល័យអីចឹងណាចាពណ៌ទី4ពណ៌ចុងក្រោយស្អាតណាស់ខ្មៅលងតែម Gen Z ស៊ីវិល័យ កលីបហៃសូហើយម៉ូតូដែលខ្ញុំបង្ហាញនេះគឺជាប្រភេទម៉ូតូរបស់ខ្មែរមានរោងចក្រនៅខ្មែរផលិតនៅខ្មែរយើងតែម្ដងគុណភាពធានាឲ្យ3ឆ្នាំ insurance ទាំងម្ចាស់ទាំងម៉ូតូរយៈពេល1ឆ្នាំទៀតសម្រាប់តម្លៃវិញគឺសមរម្យតែត្រឹមតែ1980ដុល្លារឥឡូវហ្នឹងហាងរយពុំមាន promotion ណាបងបងមកទិញឲ្យលឿនលឿនមក promotion ថែមបដោប្រហែលជាសាក់លេខប៊ីយ៉ាទៅក្រែងនៅបានផ្សេងផ្សេងក៏ចេះក៏ចាប់ច្រើនបងបងទិញកលិបសូនេះជានៅក្នុងខែហ្នឹងបងអាចចាប់រង្វាន់បានណាបងមានលុយ20ដុល្លាររហូតដល់100ដុល្លារនៅឆ្នាំសម្បត្តិទៅលេខអ៊ីតាលីទៀតបងបងដែលចង់បានម៉ូតូរបស់ខ្មែរកុំភ្លេចហាងលលយតាក់ទងតាភ័យតាម Telegram តាមលេខទូរស័ព្ទខាងក្រោម។